បាទ admin សូមគោរពនឹងជម្រាបសួរបាទក៏ដូចជាសួស្តីសាជាថ្មីទៅកាន់ពុកម៉ែបងប្អូនយើងម្ដងទៀតណាបាទមកជួបជាមួយនឹង admin ទៀតហើយនៅក្នុងការធ្វើនៅតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃចែកជូនបងប្អូនយើងបងប្អូនយើងបាទមុននឹងយើងឈានទៅដល់ការមើលនៅតម្រុយថ្ងៃថ្មីបាទយើងទៅផ្ទៀងផ្ទាត់បន្តិចសិនបាទ admin ក៏មិនចង់ផ្ទៀងផ្ទាត់ដែរបងប្អូនយើងបាទដោយសារថ្ងៃនេះយើងអត់សូវបានចូលទេបាទយើងចូលបាននៅកតុងកៅបានមកកតុងក៏ដូចជាលេខត្រង់ admin ស៊ីមួយលេខមួយលេខហើយនឹងបាទលេខធំក៏ស៊ីមួយលេខមួយលេខទៀតបងប្អូនយើងបាទ admin ខឹងចិត្តស្អិតទ្រូងមែនទែនបាទតម្រុយម្សិលមិញបាទអត់តោះបាទយើងចេញនឹងលេខណាលេខណីបាទទៅផ្ទៀងផ្ទាត់ជាមួយ admin តែម្ដងទៅបាទកុំឲ្យបងប្អូនយើងសង្ស័យក៏ដូចជាបាទតែចេញនឹងលេខណាបាទហើយម៉ោង6ចេញលេខណាម៉ោង4ចេញលេខណាទៅមើលមួយ admin តែម្ដងទៅបាទកុំឲ្យបងប្អូនយើងថា admin ផ្ទៀងផ្ទាត់តែពេលត្រូវបាទពេលអត់ត្រូវអត់ផ្ទៀងផ្ទាត់មិនអត់ត្រូវសោះទេបងប្អូនយើងបាទត្រូវខ្លះបាទតែទៅតិចតួចបាទ admin អត់បាទស្ដាយអត់តបងយើងបាទសម្រាប់លទ្ធផលនៅម៉ោងបាទបាទម៉ោង4សំវិញបាទសម្រាប់ពោ A 2លេខចេញ54បាទ3លេខចេញ109បាទអឺពោហូ2លេខចេញ71 3លេខចេញ217បាទពោ B 2លេខចេញ06បាទ3លេខចេញ8 9គាត់បាទសម្រាប់ពោ C 2លេខចេញ9គាត់3លេខចេញបាទអឺបាទ068បងប្អូនយើងបាទសម្រាប់ពោ D 2លេខចេញ0វ៉ែនតា3លេខចេញ689ណាបាទហើយលេខដែលយើងបានចូលនៅមុខនេះគឺយើងចូលបានបាទយើងចូលបាន9គាត់ណាបងប្អូនយើង admin ឲ្យ91ទេយើងស៊ីមួយលេខបាទស៊ីមួយលេខឲ្យគាត់បងប្អូនយើងអាយ៉ាជាស្រ័យយើងស៊ីមួយលេខឲ្យគាត់បងប្អូនយើងណាបាទបងប្អូនយើងបានឡើងចុះក៏ចូលដូចគ្នាបងប្អូនយើងយកទៅអូសនៅក្នុងកៅក៏ចូលដូចគ្នាណាបាទដោយសារចូលបាទយើងអូសអស់ច្រើនបាទយើងឡើងមួយលេខចុះមួយលេខក៏យើងចូលដូចគ្នាផងដែរបាទសម្រាប់តម្រុយបាទហ្នឹងហើយបាទសម្រាប់ម៉ោងនេះបាទយើងចូលបានប៉ុណ្្នឹងឯងបងប្អូនយើងបាទហើយ admin សូមអធិស្ឋានផងដោយសារយើងទៅបានចូលច្រើនណាបាទតោះបាទយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង6ម្ដងទៀតបាទម៉ោង6ម្ដងបាទអឺចេញនៅលេខណាបាទអឺសម្រាប់លទ្ធផលនៅម៉ោង6បងប្អូនយើងបាទពោ A ពីលេខចេញ89បាទ61បាទ76និងបាទ71បាទ3លេខពោ A ចេញ544បាទ687និង08គាត់បាទពោ B ពីលេខចេញ01 3លេខចេញ9 39បាទពោ C ពីលេខចេញ39 3លេខចេញ0 19បាទសម្រាប់ពោ D ពីលេខចេញបាទ09 3លេខចេញបាទ193ណាបាទហើយ193នេះផងដែរបាទយើងស៊ីមកគ្រាប់បងប្អូនយើង admin ឲ្យ192ចេញ193បងប្អូនយើងអើយបាទឆាកឡើងបាសសក់ជ្រងបងប្អូនយើងបាទហឹមខ្លាញ់មែនទែនម្ដងអាយយបាទហើយចេញ099គាត់បងប្អូនបាទ099គាត់ណាបាទហើយបាទសម្រាប់មកនេះយើងបានចូលបាទក៏ដូចជាឆាកមកលេខប៉ុណ្្នឹងឯងបងប្អូនយើងអើយបាទយើងអត់សូវបានចូលទេបាទសម្រាប់ថ្ងៃនេះបងដែរបាទនឹងសូមអធិស្ឋានផងណាបាទអឺតោះបាទកុំឲ្យបងប្អូនយើងអន់សពុនចិត្តបាទសម្រាប់ថ្ងៃថ្មី admin ក៏មានតម្រុយលួងចិត្តបាទបងប្អូនយើងបាទអឺទៀតហើយណាបាទមានទៀតហើយបាទលេខល្អទៀតហើយហើយមុននឹងយើងឈានទៅដល់ការឲ្យតម្រុយថ្ងៃថ្មី admin សូមចិត្តបងប្អូនយើងម្នាក់មួយណាបាទចូលមកទស្សនាហើយកុំភ្លេចជួយចុច Subscribe ក៏ដូចជាបើនៅសញ្ញាកណ្ដឹងនៅលើ Channel អឺកូន Channel របស់ admin ម្នាក់មួយផងបាទ Channel នេះ admin ធ្វើសកួតទុកហ៎បងប្អូនចឹងណាបាទហើយឡូ Channel តម្រាឆ្នោតយួន3 admin មានបញ្ហាទៅបាទបងប្អូនយើងក៏គ្រាន់បាទបានមើលក្នុងការផ្សាយផ្ទាល់នៅ Channel ថ្មីនេះបាទភ្លាមភ្លាមមកដែរបាទហើយ admin ក៏មាន live បាទរាល់ថ្ងៃផងដែរសម្រាប់ Channel នេះណាបាទបងប្អូនយើងអាចទស្សនាបានដូចគ្នាបាទសម្រាប់លទ្ធផលយើងរៀងរាល់ម៉ោងតែម្ដងណាបាទអត់តោះបានតិចទៀត admin នឹងដាក់ link ឲ្យបងប្អូនយើងបានចូលក្រុម admin តែម្ដងបាទសម្រាប់ channel នេះណាបងប្អូនយើងបាទហើយបងប្អូនយើងកុំភ្លេចចុចចូល link បាទហើយ admin ម្នាក់មួយទៅបាទហើយនៅក្នុងការ live បងប្អូនយើងណាបាទ admin ដាក់ link ក្នុងការ live នឹងចូលក្នុងក្រុមបាទតម្រុយប្រចាំថ្ងៃ admin តែម្ដងបាទអត់តបាទសម្រាប់ថ្ងៃថ្មី admin ក៏បានរៀបចំរួចរាល់ហើយ admin សូមដាក់ឲ្យតែម្ដងបាទ admin ឲ្យលេងនៅក្នុងកៅមួយថ្ងៃទៀតបងប្អូនណាបាទ admin ឲ្យអឺ93ណាបាទ93 49បាទ93 49 27បាទគ្រប់ចុងក្រោយ admin ឲ្យបងប្អូនយើង10បាទ16ណាបាទហើយបងប្អូនយើងយកទៅផ្សងសំណាងក៏កុំភ្លេចលេងឡើងចុះក៏ដូចជាអឺគុណត្រឡប់បងប្អូនយើងបាទសម្រាប់លេខត្រង់បាទលេខបុកពោស2ក្រាប់បាទ admin បាទហើយបាទយ៉ាស់ផ្លេចដូរថ្ងៃទីទៅបាទថ្ងៃចង់17ដដែលអត់ចង់ឆ្លងថ្ងៃទេបាទអើយដល់ក៏ admin បាទអត់តបងប្អូនយើងបាទសម្រាប់បាទខ្ទង់អូសបាទខ្ទង់អូស admin ឲ្យបងប្អូនយើងលេងអូសចំនួន2ខ្ទង់ដដែលបាទ admin ឲ្យបងប្អូនយើងលេងនៅខ្ទង់កៅមួយថ្ងៃទៀតបងប្អូនយើងបាទខ្ទង់កៅមួយថ្ងៃទៀតក៏ដូចជាលេងបាទមកគ្រប់ទៀតគឺខ្ទង់20ណាបាទអូសកៅឲ្យនឹង20បងប្អូនយើងភាគរយច្រើនដូចគ្នាបាទភាគរយខ្ពស់ដូចគ្នាផងដែរបាទអឺសម្រាប់លេខធំបាទ admin បាទ admin ឲ្យបងប្អូនយើងចំនួន2ខ្ទង់ណាបាទ2ខ្ទង់គឺមានបាទ admin បាទឲ្យលេខបាទអឺ9បាទ 930បាទ934បាទ934គុណនឹងបាទមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងអឺបាទ217បាទ217ណាបាទលេងគុណដូចគ្នាណាបងប្អូនយើងអាយ៉ាអធិស្ឋានបាទលេងគុណដូចគ្នាបងប្អូនយើងបាទសម្រាប់លេខធំរបស់ admin បាទហើយហ្នឹងហើយបាទសម្រាប់ថ្ងៃថ្មី admin មានតម្រុយប៉ុណ្ណេះបងប្អូនយើងណាបាទហើយឆ្លាញ់លេខតូចយកលេខតូចទៅលេងណាបាទលេខបូកពោ admin បងប្អូនយើងចូលចិត្តលេងនៅខ្ទង់អូសក៏យកខ្ទង់អូសទៅលេងទៅបងប្អូនយើងចូលចិត្តនៅលេងនៅលេខធំក៏អាចយកទៅធ្វើការផ្សងសំណាងបានដូចគ្នាណាបាទ admin ជូនពរបងប្អូនយើងហេងហេងមានលាភមានជ័យបានចូលទាំងអស់គ្នាផងដែរបាទសម្រាប់តម្រុយថ្ងៃថ្មីថ្ងៃអង្គារនេះផងដែរណាបាទចឹងបាទ admin ក៏សូមជូនពរបងប្អូនយើងហេងហេងសំណាងល្អនៅថ្ងៃថ្មីទាំងអស់គ្នាណាបាទហើយក្នុងការឲ្យតម្រុយនៅថ្ងៃថ្មីរបស់ admin ក៏មានតែប៉ុណ្្នឹងទេបាទជាចុងក្រោយ admin ក៏សូមគោរពនឹងជម្រាបលាបងប្អូនយើងបាទហើយក៏ជូនពរបងប្អូនយើងសុខសប្បាយបាទសុខភាពល្អទាំងអស់គ្នាណាបាទតើណាមុខណាក៏សូមអរទេសេចក្តីសុខបាទនិងបាទសុខសប្បាយបាទ admin សូមបាទអរគុណបាទ admin សូមជម្រាបលាបាទជួបគ្នាក្នុងការបាទធ្វើនៅតម្រុយថ្ងៃស្អែកតទៀតបាទតាមពេលវេលានៅមុខដដែលបាទ admin សូមអរគុណបាទសូមជូនពរសំណាងល្អទាំងគ្នា។